OK ថ្ងៃនេះខ្ញុំចង់មកនិយាយបន្តិចតាក់ទងនឹងរឿងធ្វើការងារក្រចកហើយដោយសារតែមានបងប្អូនច្រើនមែនតើគាត់ chat មកខ្ញុំជាពិសេសជាងគេអ្នកនៅអូហាយ៉ូឬក៏អ្នកនៅកាលីហ្វ័រញ៉ាគាត់សួរខ្ញុំដោយសារតែគាត់ឃើញខ្ញុំជាខ្មែរហើយគាត់ក៏ជាខ្មែរដែរហើយគាត់ធ្វើការនៅកន្លែងជាមួយវៀតណាមអញ្ចឹងហើយដូចគ្នាជាមួយខ្ញុំហើយគាត់សួរខ្ញុំថាតើពិបាកអត់ហើយមើលទៅខ្ញុំការងាររបស់ខ្ញុំដូចអត់ពិបាកដូចពួកគាត់ទេខ្ញុំចង់និយាយបន្តិចតាក់ទងនឹងការដែលយើងទៅធ្វើការងារជាមួយពួកជនជាតិខុសពីសាសខ្មែរយើងណាអញ្ចឹងបើសិនជាយើងអត់មាន experience ឬក៏យើងអត់មានជំនាញច្បាស់លាស់ទេ យើងគួរតែធ្វើការឲ្យខ្មែរយើងទៅ ហើយបើសិនជាយើងមិនពូកែអង់គ្លេសយើងពិបាកធ្វើការជាមួយពួកនឹងណាស់វា cheat យើងសាហាវហើយរឿងវេនរឿងអីហ្នឹងណាប៉ុន្តែបើសិនជាយើងចេះហើយយើងចេះទាំងភាសាយើងចេះទាំងការងារទាំងអស់គឺពួកនឹងអត់ហ៊ានជាមួយយើងទេខ្ញុំរាល់ថ្ងៃបងប្អូនការងាររបស់ខ្ញុំណាបើឲ្យខ្ញុំចេះដូចអ្នកជាងធ្វើក្រចកផ្សេងផ្សេង perfect ហ្មងណាគឺខ្ញុំអត់មានជំនាញទេចាខ្ញុំបានត្រឹមតែពាក់កណ្ដាលពួកគាត់ទេប៉ុន្តែខ្ញុំឈរនៅកន្លែងមួយបានដោយមិនមានខ្មែរយើងទាំងអស់គឺមានតែខ្ញុំម្នាក់ឯងហើយមានតែសាសគេហ្នឹងណាដោយសារអីទីមួយគឺភាសាភាសាហ្នឹងខ្លាំងណាស់អ្នកទាំងអស់គ្នានៅពេលដែលយើងចេះភាសាហើយយើងចេះការងារគូផ្សំទៀតការងារអីក៏ដោយយើងអាចធ្វើបានទៀតអញ្ចឹងអត់មានណាគេមកផ្ដួលយើងមកបែងយើងទេអញ្ចឹងការងារនៅកន្លែងពួកហ្នឹងបើឲ្យពិបាកអត់ពិបាកទេនៅពេលដែលយើងចេះគឺយើងស្រួលមែនតើយើង take care client របស់យើងហើយយើងនិយាយភាសារបស់យើងបានជាមួយ ភ្ញៀវទាំងអស់ជុំវិញយើងហ្នឹងយើងអាចជួយគេបានទៀតអញ្ចឹងទៅគេខ្លាចយើងហើយគេ respect យើងគេឲ្យតម្លៃការងារយើងគេគោរពយើងអីចឹងទៅប៉ុន្តែនៅពេលដែលយើងការងារអីក៏យើងមិនចេះនៅពេលដែលស្អីគេឲ្យទៅធ្វើយើងធ្វើអត់បានហើយយើងមិនចេះភាសាទៀតអាហ្នឹងពិបាកពិបាកពិបាកហ្មងហើយបងប្អូន chat សួរខ្ញុំច្រើនតាក់ទងរឿង license អ្នកទាំងអស់គ្នាដឹងទេ license តាធម្មតាតែយើងបដូរពី state មួយទៅ state មួយគឺត្រូវតែ transfer ឬមួយក៏យើងបូកបញ្ចូលម៉ោងអីទៀតទៅហើយដោយកន្លែងធ្វើការកន្លែងខ្លះក៏ម្ចាស់ហាងគេជួយធ្វើឲ្យយើងកន្លែងខ្លះយើងធ្វើខ្លួនឯងតែមុននឹងយើងទៅយើងគួរតែ search មើលសិនថានៅ state នីមួយៗហ្នឹងគេតម្រូវអ្វីខ្លះអញ្ចឹងយើងគួរតែមើលក្នុង online website អីសិនទៅមុននឹងយើងដូរហើយការបដូរហ្នឹងវាស្រួលសម្រាប់យើងអត់តើយើងទៅថេសម្ដងទៀតឬក៏យើងទៅរៀនម្ដងទៀតអត់បើអត់ចាំបាច់ទេយើងអាចត្រឹមតែ transfer អាហ្នឹងវាស្រួលណាស្រួលសម្រាប់យើងតែបើថាទៅថេសទៅរៀនអីទៀតអាហ្នឹងវាពិបាកមែនតើអាហ្នឹងជាចំណុចសំខាន់សំខាន់ពីរហ្នឹងដែលខ្ញុំចង់និយាយហើយចំណុចសំខាន់ទី3មួយទៀតដែលខ្ញុំនិយាយហើយនិយាយទៀតអ្នកទាំងអស់គ្នា នៅពេលដែលចូលធ្វើការជាមួយពួកសាសដែលមិនមែនជាជនជាតិយើងហ្នឹងណាខ្ញុំអត់ចង់និយាយបញ្ចេញឈ្មោះគេព្រោះខ្ញុំធ្វើការឲ្យគេហើយក៏មានពួកនឹងមើលវីដេអូខ្ញុំផងដែរបើសួរខ្ញុំថាពិបាកអីពិបាកពិបាកណាស់ពិបាកយ៉ាងម៉េចទីមួយពួកនឹងវាបើសិនជាវាត្រូវគ្នាវា គឺវាធ្វើបាបយើងមែនតើវាធ្វើបាបយើងវាអត់ឲ្យយើងមានភ្ញៀវស៊ីទេណាវាបោះភ្ញៀវកលិកកលុកចុះឡើងហើយបើសិនជាថៅកែនឹងលំអៀងទៀតណាយើងអង្គុយមួយថ្ងៃយើងសឹងទៅថាអត់មានភ្ញៀវរបស់យើងតែម្ដង ប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំចេះបៀលភ្ញៀវចេះ control ខ្លួនឯង control ភ្ញៀវ control អ្នកធ្វើការអីអញ្ចឹងទៅគឺខ្ញុំមានភ្ញៀវធ្វើរហូតជាហោហែប្រចាំថ្ងៃអញ្ចឹងហ្មងហើយភ្ញៀវរបស់ខ្ញុំគឺថាគាត់ book នៅតាម Instagram ឬក៏ Facebook ឬក៏លេខទូរស័ព្ទខ្ញុំគឺមាន3ហ្នឹងដែលខ្ញុំអាចបៀលភ្ញៀវបានមកជាមួយខ្ញុំជាប្រចាំថ្ងៃហើយការងាររបស់ខ្ញុំដែលខ្ញុំធ្វើរាល់ថ្ងៃគឺខ្ញុំធ្វើមួយអាទិត្យត្រឹមតែ5ថ្ងៃទេពីថ្ងៃអង្គាររហូតដល់ថ្ងៃសៅរ៍ហើយថ្ងៃសម្រាប់របស់ខ្ញុំពីថ្ងៃអាទិត្យដល់ថ្ងៃច័ន្ទអញ្ចឹងគឺខ្ញុំធ្វើឲ្យខ្លួនខ្ញុំ take a break relax ដើម្បីអីយើងងាយស្រួលក្នុងការ take care ខ្លួនឯងទៅថ្ងៃមុខការងាររកលុយយើងដឹងថាលុយវាពិបាករកប៉ុន្តែបើសិនជាថ្ងៃមុខទៅយើងឈឺគឺយើងមិនអាចយកលុយហ្នឹងមកព្យាបាលជំងឺយើងបានទេលុយវាសំខាន់មែនប៉ុន្តែវាសំខាន់ វាព្រំដែនរបស់វាអញ្ចឹងណាអញ្ចឹងយើងកុំចេះតែរត់ដេញតាមវាជួនកាលយើងត្រូវមានអារម្មណ៍ថាយើងចេះហត់ខ្លះផងបើសិនជាយើងអត់ចេះហត់ទេយើងរត់ដេញតាមលុយរហូតអញ្ចឹងទៅវាធ្វើឲ្យយើងថ្ងៃមុខទៅយើងទន់ខ្សោយយើងត្រុតត្រោមយើងធ្លាក់ខ្លួនឈឺភ្លាមភ្លាមយើងមើលអត់ឃើញទេអញ្ចឹងហើយខ្ញុំអត់ចង់ឲ្យផ្នែកសុខភាពខ្ញុំដល់ថ្នាក់មួយដែលរត់ដេញតាមលុយហើយមើលអត់ឃើញអញ្ចឹងណាហ្នឹងហើយអាហ្នឹងអ្វីដែលខ្ញុំចង់និយាយអញ្ចឹងទៅឥឡូវហ្នឹងគឺខ្ញុំ protect ខ្លួនឯងខ្ញុំអត់ធ្វើម្សៅច្រើនទេខ្ញុំធ្វើ dip ច្រើនធ្វើ gel builder ធ្វើ gel manicure ធ្វើ gel X ធ្វើអីអញ្ចឹងទៅហើយខ្ញុំមិនចង់ពាក់ព័ន្ធជាមួយម្សៅអីណាស់ណាទេព្រោះអីខ្ញុំមានអារម្មណ៍ថាវាឈឺនៅពេលដែលយើងធ្វើម្សៅច្រើនទឹកស្អុយច្រើនទៅយើងហត់ពីមួយថ្ងៃទៅមួយថ្ងៃអ្នកទាំងអស់គ្នា okay អញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងឯងអរគុណច្រើនហើយពិតជាជូនពរសំណាងល្អទាំងអស់គ្នា។